ទស្សនវិជ្ជាជាទីមេត្រីក្រុមមន្ត្រីជាន់ខ្ពស់អាមេរិកបានណែនាំអ៊ុយក្រែនកុំឲ្យបន្តវាយលុកប្រឆាំងកងកម្លាំងរុស្ស៊ីដោយគូរងចាំសពីវត្តថ្មីថ្មីទៅដល់និងការហ្វឹកហាត់បន្ថែមសិននេះបតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅពេលនេះក្រុមមន្ត្រីជាន់ខ្ពស់អាមេរិកកំពុងផ្តល់នូវការណែនាំឲ្យអ៊ុយក្រែនគួររងចាំសិនជុំវិញនឹងបំណងបើកការវាយលុកទ្រង់ទ្រាយធំប្រឆាំងនឹងកងកម្លាំងរុស្ស៊ីរហូតតការផ្គប់ផ្គងសភាវុធថ្មីថ្មីចុងក្រោយបំផុតបានទៅដល់ដៃហើយទទួលបាននូវការបំពាក់បំពន់សមត្ថភាពបន្ថែមនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃសៅរ៍ទី21ខែមករាឆ្នាំ2023មន្ត្រីជាន់ខ្ពស់អាមេរិកមួយរូបបានបង្ហើបឲ្យដឹងនៅក្នុងលក្ខខណ្ឌមិនបញ្ចេញអត្តសញ្ញាណថាកិច្ចពិភាក្សារបស់អាមេរិកជាមួយនឹងភាគីអ៊ុយក្រែនស្ដីពីគម្រោងបើកប្រតិបត្តិការវាយលុកតបតប្រឆាំងនឹងកងកម្លាំងរុស្ស៊ីគឺស្ថិតនៅក្នុងបរិបទនៃការធានាឲ្យបានថាអ៊ុយក្រែនចំណាយពេលវេលាគ្រប់គ្រាន់ជាមុនសិននៅក្នុងការវឹកហាត់ប្រើប្រាស់សភាវុធថ្មីៗដែលត្រូវបានផ្ដល់ឲ្យពីសហរដ្ឋអាមេរិកបើតាមមន្ត្រីអាមេរិកខាងលើទីក្រុងវ៉ាស៊ីនតោនជឿជាក់ថាប្រតិបត្តិការវាយលុករបស់ទីក្រុងគៀវនឹងអាចទទួលបានលទ្ធភាពជោគជ័យខ្ពស់ប្រសិនបើកងទ័ពអ៊ុយក្រែនទាញយកនូវគុណប្រយោជន៍នៃការវឹកហាត់បន្ថែមព្រមទាំងការប្រើប្រាស់នូវសភាវុធថ្មីៗដែលពួកគេទទួលបានមន្ត្រីជាន់ខ្ពស់រូបនេះក៏បានលើកឡើងដែរថាអាមេរិកនៅតែប្រកាន់គោលជំហររបស់ខ្លួនដដែលនៅក្នុងការសម្រេចចិត្តមិនផ្ដោតនៅរថក្រោះប្រយុទ្ធអាប្រាំឲ្យទៅអ៊ុយក្រែននេះពេលនេះគួរបញ្ជាក់ផងដែរថាយ៉ាងណាក្ដីនៅក្នុងសប្ដាហ៍នេះអាមេរិកប្រកាសផ្ដល់កញ្ចប់ជំនួយយោធាថ្មីទំហំរហូតដល់ 2.5 ពាន់លានដុល្លារបន្ថែមទៀតសម្រាប់អ៊ុយក្រែនដែលនៅក្នុងនោះរួមមានទាំងរថពេទ្យដែករាប់រយគ្រឿងហើយនិងមីស៊ីលការពិពេថ្មីថ្មីនេះប្រតិភូជនខ្ពស់អាមេរិកដែលរួមមានអនុរដ្ឋមន្ត្រីការបរទេសអាមេរិកលោកស្រីវេឌីសមែននិងអនុទីប្រឹក្សាសន្តិសុខជាតិអាមេរិកលោកចនហ្វាញ់នឺក៏បានស្ថិតនៅទីក្រុងគៀវដើម្បីជួបពិភាក្សាជាមួយនឹងក្រុមមន្ត្រីអ៊ុយក្រែនផងដែរ